អូខេសួស្តីបងប្អូនទាំងអស់គ្នាតោះឥឡូវសូមមកអានអត្ថបទជាមួយ teacher ទាំងអស់គ្នាប្រធានបទនៅក្នុងអំណានរបស់យើងគឺ two leaders page 44អញ្ចឹងបងប្អូនទាំងអស់គ្នាអាចបើកសៀវភៅទំព័រទី44ហើយមើលអត្ថបទមេដឹកនាំពីររូបបាទមេដឹកនាំទី1គឺមានឈ្មោះថា Elizabeth I is the Queen of England ហើយរូបភាពទី2គឺ Mary the Queen of Scotland អញ្ចឹងរូបភាពទី1គឺជាម្ចាស់ក្សត្រីអង់គ្លេសហើយរូបភាពទី2នេះគឺជារូបភាពម្ចាស់ក្សត្រីរបស់ប្រទេស Scotland តើដំណើររឿងយ៉ាងដូចម្តេចតោះទៅអានជាមួយ teacher ហើយបកប្រែទាំងអស់គ្នាតើឥឡូវបងប្អូនទាំងអស់គ្នាក៏លេខទៅមើលអត្ថបទរបស់យើង teacher មាន2 page សម្រាប់បងប្អូនអាននៅក្នុង slide នេះគឺ page ទី1គឺនិយាយពី Elizabeth page ទី2គឺនិយាយអំពី Mary តោះឥឡូវយើងទៅអានអំពីព័ត៌មានរបស់ Elizabeth វិញ Okay. Queen Elizabeth I of England and Mary Queen of Scots both had red hair and spoke 5 languages អញ្ចឹងម្ចាស់ស្ត្រី Elizabeth ទី1នេះ Queen Elizabeth I of England ម្ចាស់ស្ត្រី Elizabeth ទី1របស់ប្រទេសអង់គ្លេស and Mary Queen of Scots ពាក្យ Scot នេះវាស្មើពាក្យ Scotland អញ្ចឹង Mary គឺជាម្ចាស់ក្សត្រីនៃប្រទេស Scotland both ទាំងពីរនាក់ហ្នឹងគឺមានសក់ពណ៌ក្រហម and spoke 5 languages ហើយនិយាយបាន5ភាសា They were cousins and female leader in a male world ពួកគាត់គឺជាបងប្អូនជីដូនមួយហើយក៏ជាមេដឹកនាំដែលជាស្ត្រីនៅក្នុងចំណោមមេដឹកនាំបុរសនៅក្នុងពិភពលោកផងដែរ But the life of these two women were very different ប៉ុន្តែជីវិតនេះ the life អញ្ចឹង the life កន្លែងហ្នឹងគឺគេចង់ផ្ដោតសំខាន់ទៅលើជីវិតទាំងពីរអ្នកហ្នឹងអញ្ចឹងគឺជីវិតហ្នឹងពហុវចនៈអញ្ចឹង LIFE ឆេង FE ទៅជា VEF នេះវិញអញ្ចឹង but the life of these two women were very different ប៉ុន្តែជីវិតស្ត្រីទាំងពីរនាក់នេះគឺមានលក្ខណៈខុសគ្នាខ្លាំងមែនទែនតោះ Elizabeth's early years were hard អញ្ចឹងគេថាជីវិតដំបូងរបស់ Elizabeth គឺលំបាក When she was born in 1533 her father Henry VIII was angry because his new child was a daughter he wanted a son នៅពេលដែលនាងកើតនៅក្នុងឆ្នាំ1533ឪពុករបស់នាងមានឈ្មោះថា Henry VIII បានខឹងពីព្រោះតែកូនដំបូងរបស់គាត់គឺជាកូនស្រី He wanted a son គាត់ចង់បានកូនប្រុស So he executed Elizabeth's mother and married again execute ហ្នឹងគឺស្មើពាក្យសម្លាប់ដើម្បីដាក់ទណ្ឌកម្មសម្លាប់ដើម្បីដាក់ទោសទណ្ឌអញ្ចឹងទៅអញ្ចឹងកន្លែងហ្នឹងមានន័យថាដូច្នេះហើយគាត់បានសម្លាប់ម្ដាយរបស់ Elizabeth ឬមួយក៏មាតារបស់ Elizabeth ចោលហើយរៀបការម្ដងទៀត In 1553 Elizabeth's Catholic half-sister Mary Tudor became queen ហើយក្នុងឆ្នាំ1553នេះ half sister ប្អូនចុងណាប្អូនស្រីចុងដែលជាអ្នកកាន់សាសនាកាតូលិករបស់ Elizabeth ហ្នឹងគឺឈ្មោះថា Mary Tudor became queen ក្លាយទៅជាម្ចាស់ក្សត្រីម្ដង She put Elizabeth in prison because she was a Protestant ហើយនាងក៏ចាប់ Elizabeth ហ្នឹងដាក់គុកនេះ put Elizabeth in the prisons ហើយនាងក៏ចាប់ Elizabeth ដាក់គុកពីព្រោះតែនាងគឺជាអ្នកកាន់សាសនាប្រូតេស្តង់អញ្ចឹង Elizabeth ជាអ្នកកាន់សាសនាប្រូតេស្តង់ហើយប្អូនចុងរបស់នាងគឺកាន់សាសនាកាតូលិកអញ្ចឹងសាសនាពីរផ្សេងគ្នា When Mary died in 1558
Elizabeth became Queen of England អញ្ចឹងនៅពេលដែល Mary បានស្លាប់នៅក្នុងឆ្នាំ1558 Elizabeth បានក្លាយជាម្ចាស់ក្សត្រីនៃប្រទេសអង់គ្លេសអញ្ចឹង Mary អី Mary Tudor ហ្នឹងគឺជាប្អូនស្រីចុងរបស់ Elizabeth ហ្នឹងគាត់ស្លាប់នៅក្នុងឆ្នាំ1558ហើយ Elizabeth ក្លាយជាម្ចាស់ក្សត្រីអង់គ្លេស People wanted her to marry and have children ហ្នឹងគេថាប្រជាជនចង់ឲ្យនាងមានគេថាប្រជាជនចង់ឲ្យនាងរៀបការហើយមានកូនអញ្ចឹងប្រជាជនចង់ឲ្យ Elizabeth រៀបការហើយមានកូន She was secretly in love with a man called Robert Dudley អញ្ចឹងនាងក៏មានទំនាក់ទំនងស្នេហាជាមួយបុរសម្នាក់ឈ្មោះថា Robert Dudley យ៉ាងអាត់កំបាំងឬមកក៏យ៉ាងស្ងៀមស្ងាត់ But she never became his wife ហើយប៉ុន្តែនាងក៏មិនដែលក្លាយទៅជាប្រពន្ធរបស់ Dudley នឹងដែរ and she never married ហើយនាងក៏មិនធ្លាប់រៀបការដែរ She was an intelligent woman and she led the country for over 45 years ហើយនាងគឺជាស្ត្រីដែលឆ្លាតវៃឬមួយក៏វៃឆ្លាតហើយនាងបានដឹកនាំ led នេះគឺស្មើពី lead អញ្ចឹងនាងបានដឹកនាំប្រទេសអស់ច្រើនជាង45ឆ្នាំ England became rich and strong ប្រទេសអង់គ្លេសក៏ក្លាយទៅជាប្រទេសអ្នកមានហើយប្រទេសដែលខ្លាំងក្លា It was a very exciting period of discovery and a golden age in English history for painting, music, architecture and literature អញ្ចឹងគេថាវាគឺជានេះវាគឺជាកំឡុងពេលមួយដែលគួរឲ្យភ្ញាក់ផ្អើលខ្លាំងមែនតើនៅក្នុងរបបកំហើញមួយដែលមានឈ្មោះថា Golden Age នៅក្នុងប្រវត្តិសាស្ត្រប្រទេសអង់គ្លេសសម្រាប់ការផាត់ពណ៌គូគំនូរតន្ត្រីស្ថាបត្យកម្មហើយនិងអក្សរសាស្ត្រ Shakespeare wrote great play in this period ហើយលោក Shakespeare ក៏បានសរសេរអត្ថបទល្ខោនយ៉ាងអស្ចារ្យនៅក្នុងយុគសម័យនោះផងដែរអញ្ចឹងយើងក៏លេចទៅមើល Queen Elizabeth វិញ Elizabeth គឺជាម្ចាស់ក្សត្រីរបស់ប្រទេសអង់គ្លេសអញ្ចឹងតម្រាំតែគាត់បានឆ្លងកាត់នៅក្នុងដំណាក់កាលនេះគឺគាត់ត្រូវបានជាប់គុកដោយសារប្អូនចុងរបស់នាងនឹងចាប់នាងដាក់គុកបាទដោយសារតែពួកគេមានសាសនាពីរផ្សេងគ្នាតោះឥឡូវយើងទៅមើល Marie វិញម្ដងតោះ Marie មានដំណើរជីវិតដូចម្ដេចដែរOkay. Mary Stuart became Queen of Scotland in 1542 when she was 6 days old. ចឹង Mary Stuart ក្លាយជាម្ចាស់ក្សត្រីនៅក្នុងប្រទេសScotland នៅក្នុងឆ្នាំ1542នៅពេលដែលនាងមានអាយុ6ថ្ងៃចឹងនាងកើតបាន6ថ្ងៃនាងក៏ក្លាយជាម្ចាស់ក្សត្រីនៃប្រទេស Scotland តែម្ដង When she was a girl of 5 Mary went to live in France ចឹងនៅពេលដែលនាងគឺជាក្មេងស្រីម្នាក់នៅក្នុងចំណោមក្មេងស្រី5នាក់ហើយ Marie ក៏បានទៅរស់នៅក្នុងប្រទេសបារាំង She married the King of France Francis when she was 15 and became Queen of France the next yearចឹងគេថានាងបានរៀបការជាមួយនឹងកូនប្រុសរបស់ប្រទេសបារាំងមានឈ្មោះថា Francis នៅពេលដែលនាងអាយុ15ឆ្នាំហើយនាងក៏បានក្លាយទៅជាម្ចាស់ក្សត្រីនៃប្រទេសបារាំងនៅឆ្នាំបន្ទាប់នោះចាំមានន័យថាគាត់រៀបការនៅក្នុងឆ្នាំហ្នឹងហើយឆ្នាំក្រោយមួយទៀតគាត់ក្លាយជាម្ចាស់ក្សត្រី When she was 18 Francis died and in 1561 Mary Stuart sailed back to Scotlandចឹងនៅពេលដែលនាងអាយុ18ឆ្នាំ Francis នឹងដែលជាប្តីរបស់គាត់នឹងបានស្លាប់ហើយនៅក្នុងឆ្នាំ1561 Mary Stuart នឹងក៏បានជិះទូកនឹងត្រឡប់មកប្រទេស Scotland វិញអញ្ចឹងប្តីទី1របស់នាងឈ្មោះថា Francis ដែលជាកូនប្រុសរបស់ប្រទេសបារាំងហ្នឹងណាហើយនាងរៀបការនៅអាយុ15ឆ្នាំ
ក្រោយរៀបការបានមួយឆ្នាំនាងក៏ក្លាយទៅជាម្ចាស់ក្សត្រីនៃប្រទេសបារាំងចា៎តោះឥឡូវយើងទៅមើលតទៀត Marie was not a successful leader គេថា Marie គឺជាមេដឹកនាំមួយដែលមិនទទួលបានជោគជ័យនៅក្នុងការដឹកនាំទេ She married her cousin Lord Darnley and had a son James but Darnley was violent and jealous នេះនាងរៀបការជាមួយនឹងបងប្អូនជីដូនមួយរបស់នាងម្ដងទៀតឈ្មោះថា Lord Darnley ហើយមានកូនប្រុសមួយរូបឈ្មោះថា James but Darnley was violent and jealous ប៉ុន្តែ Darnley គឺប្រើប្រាស់អំពើហិង្សាហើយនឹងប្រច័ណ្ឌនាង jealous នឹងចំណែនប្រច័ណ្ឌតទៀត He murdered Marie Italian secretary Rizzio ហើយគាត់ក៏បានសម្លាប់លេខាដែលជាជនជាតិអ៊ីតាលីមានឈ្មោះថា Rizzio របស់ Marie ចោលអញ្ចឹងមានន័យថាលោក Darnley ដែលជាប្តីទី2របស់គាត់នឹងបានសម្លាប់លេខាដែលជាជនជាតិអ៊ីតាលីឈ្មោះថា Rizzio ចោល After Darnley died Mary fell in love with and married the heirs of Bothwell បន្ទាប់ពីលោក Darnley ដែលជាប្តីទី2របស់នាងបានស្លាប់ហើយ Marie បានស្រឡាញ់ជាមួយនឹងបុរសម្នាក់ហើយបានរៀបការជាមួយនឹង Earl of Bothwell Then the Protestant nobles of Scotland rebelled against Mary and put her in prison បន្តមកទៀតអ្នកមានឬមួយក៏អ្នកមានមុខមាត់ដែលកាន់សាសនាប្រូតេស្តង់នៃប្រទេស Scotland នឹងបានបះបោរប្រឆាំងនេះ rebelled against បានបះបោរប្រឆាំងនឹង Marie ហើយចាប់នាងដាក់ក្នុងគុក Marie was a Catholic and they did not like her husband Marie គឺជាអ្នកកាន់សាសនាកាតូលិកហើយពួកគេមិនចូលចិត្តប្តីរបស់នាងនោះទេ In 1568 Mary escaped to England អញ្ចឹងនៅក្នុងឆ្នាំ1568 Marie ក៏បាន escape កន្លែងហ្នឹងគេចខ្លួនណា Marie ក៏បានគេចខ្លួនទៅប្រទេសអង់គ្លេស She asked her cousin Elizabeth for help but Elizabeth put Mary in prison because she was dangerous for her ហើយនាងក៏បានសុំបងប្អូនជីដូនមួយរបស់នាងដែលមានឈ្មោះថា Elizabeth for help ឲ្យជួយប៉ុន្តែ Elizabeth put Mary in prison ចាប់ Marie ដាក់គុក because ពីព្រោះតែនាងគឺជាអ្វីដែលធ្វើឲ្យគ្រោះថ្នាក់សម្រាប់ Elizabeth Some people wanted the Catholic Mary to be Queen of England ហើយប្រជាជនមួយចំនួនទៀតនឹងចង់ឲ្យ Marie ដែលជាអ្នកកាន់សាសនាកាតូលិកនឹងក្លាយទៅជាម្ចាស់ក្សត្រីនៃប្រទេសអង់គ្លេសវិញ In 1587 Elizabeth ordered the executions of her cousin Mary ហើយនៅក្នុងឆ្នាំ1587 Elizabeth ក៏រៀបគម្រោងសម្លាប់បងប្អូនជីដូនមួយរបស់នាងគឺ Marie នឹងអញ្ចឹងនេះគឺជាអត្ថបទតាក់ទងជាមួយនឹង Elizabeth ហើយនឹង Mary Stuart អូខេបើសិនបើមានចម្ងល់កន្លែងណាមានពាក្យពិបាកកន្លែងណាសូមសួរ teacher នៅខាងក្រោម comment បានអូខេ goodbye see you next video